ហេសស្ដីអ្នកនរគ្នាជួបខ្ញុំបាទទៀតហើយឌីណា Food Table ថ្ងៃនេះខ្ញុំនាំអារម្មណ៍អស់នុកលក្ខមកទស្សនាតកតងទៅនឹងការដំណាក់កាលនៃការដំឡើងទ្វារនីមួយនីមួយរបស់ជាងខ្ញុំពិសេសតកតងទៅនឹងការធ្វើទ្វារនេះតែម្ដងពីព្រោះថាការធ្វើទ្វារនេះយើងធ្វើប្រភេទឈើឆៅយើងដឹកឈើឆៅទៅធ្វើឲ្យម្ចាស់ផ្ទះគាត់ឃើញផ្ទាល់តែម្ដងហើយសម្រាប់អស់លោកអ្នកដែលមានបំណងដែលចង់ដាក់ប្រភេទទ្វារឈើមិនថាប្រភេទគ្រឿងសង្ហារឹមតកតទៅនឹងឈ្នួរចិត្តដើរចិនដើរបង្កាន់ដៃទ្វារបង្អួចឬក៏ទូតាំងទូចក្រានបាយអីទេហើយយើងខ្ញុំមានទទួលតកតទៅនឹងការដំឡើងគ្រឿងឈើប្រណិតបែបហ្នឹងទាំងអស់ឥឡូវយើងមកមើលតកតទៅនឹងការដំឡើងមានបងប្អូនគាត់ខ្លះគាត់ឆ្ងល់ថាថាយើជាងគាត់ចាំបាច់យកតឡើងទៅបាញ់ថ្នាំនៅកន្លែងផ្ទះគាត់ផ្ទះគេទៅអីឲ្យវាហុយខ្លាំងវាប្រឡាក់ខ្លាំងអត់ទេខ្ញុំធ្វើអញ្ចឹងដើម្បីបញ្ជាក់ឲ្យបងប្អូនក៏បានមើលប្រភេទសាច់ឈើផងហើយនឹងពិសេសទាក់ទងទៅនឹងការធ្វើថ្នាំគឺការធ្វើថ្នាំនៅពេលដែលយើងធ្វើថ្នាំនៅកន្លែងឃ្លាំងអីធ្វើឲ្យវាស្អាតទៅពេលចាប់ដើមដឹកតឡើងយកទៅធ្វើទៅវាមានបញ្ហាឆ្កូតតែមានបញ្ហាឆ្កូតបលលាត់ទៅនៅពេលដែលយើងជួសជុលថ្នាំគឺវាពិបាកក្នុងការជួសជុលញ៉េញ៉ៃមកទៅវាគឺវាអត់សូវស្អាតនឹងចំណុចមួយទៀតគឺតកតងទៅនឹងការធ្វើថ្នាំការតឡើងពណ៌ឯងគឺខាងយើងបានទួទៅលើម្ចាស់ផ្ទះតលម្ចាស់បានតលតែម្ដងគាត់ចង់បានប្រភេទម៉េចគឺយើងដាក់តម្រូវទៅតាមចិត្តចំណងចំណូលចិត្តរបស់គាត់នៅក្នុងក្រុមវីដេអូរបស់ខ្ញុំតែងតែរំលែកបបិសាតកតងទៅនឹងការធ្វើថ្នាំរបស់ខ្ញុំចែកជូនអ្នកទាំងអស់គ្នាដែលទស្សនាបានផលប្រយោជន៍ខ្លះខ្លះតកតងទៅនឹងការធ្វើថ្នាំគឺដំបូងគឺយើងខាត់វាឲ្យបានស្អាតបន្ទាប់មកទៀតយើងចាប់ដើមវាយតំណប់ទឹកទី1ហើយការវាយតំណប់ទឹកទី1ហ្នឹងយើងបាញ់យើងលាបពីកន្លែងក្លៀងអញ្ចឹងទេហើយតកតងនឹងការលាបទឹកតំណប់ហ្នឹងយើងអាចប្រើ NC ក៏បាន BL ក៏បានដែរទៅតាមតំបន់ខ្លះគេហៅ BL អីចឹងទៅបន្តែតាមពិតប្រភេទថ្នាំហ្នឹងវាមានពីរប្រភេទហ្នឹងហើយវាមាន BL ឬក៏ NC BL វារៀងរាវជាងសម្រាប់ថ្នាំ NC វារៀងខាត់ជាងវាល្អជាងបន្តមកទៀតយើងចាប់ដើមបៀកដីលេងហ្នឹងគឺយើងលាយជាមួយនឹងទឹកតំណប់របស់យើងហ្នឹងយើងអាចលាយជាមួយ BU ក៏បានតេកាក៏បានឬក៏ NC ក៏បានដែរបន្តមកពីយើងលាយហើយយើងខាត់ BSA ត្រឹមត្រូវទៅបានយើងចាប់ដើមឡើងតំណប់ទឹកទី1ទឹកទី2នៅពេលដែលយើងចាប់ដើមឡើងតំណប់ទឹកទី2គឺយើងចាប់ដើមឡើងតំណប់មួយទឹកទៀតគឺតំណប់ដែលយើងត្រូវការលាយពណ៌តកតងទៅនឹងការលាយពណ៌នេះយើងអាស្រ័យទៅលើម្ចាស់ផ្ទះតលគាត់ឆ្លាញ់ប្រភេទពណ៌ណាយើងបាញ់តាមពណ៌ហ្នឹងឲ្យជាក់ស្ដែងគឺចំពោះទ្វារទាំងប្រមាណ6វងនេះគឺយើងដាក់ប្រភេទពណ៌បេងខ្ចីមែនទែនឬអាចថាប្រមាណថាប្រភេទដែលធ្វើក្រមពណ៌ស្រស់ខ្ចីគឺយើងលាយត្រាំតែប្រភេទពណ៌បេងចូលទៅហើយយើងលួចពណ៌ទឹកក្រូចចូលតែបន្តិចបានហើយវាចេញទៅជាបេងខ្ចីហើយហើយក្នុងហ្នឹងក៏យើងមានលាយដីលេងខ្លះដែរយើងលួចទឹកពណ៌ទឹកដីលេងដែលយើងក្លុកហ្នឹងតែខ្ញុំមកសារប្រាប់អ្នកនរគ្នានៅក្នុងវីដេអូមុនមកហើយនេះជារបៀបនៃដំណាក់កាលនៃការធ្វើថ្នាំរបស់ខ្ញុំនីមួយៗហើយសម្រាប់ពណ៌មានថែមអ្នកនរគ្នាអាចឆាតតាម Telegram បាន